មនុស្សយើងធម្មតាមិនដែលបានចាប់អារម្មណ៍ទេថាតើខ្លួនរបស់មនុស្សយើងដំណើរការទៅបែបណានោះទេពេលដែលមនុស្សដើរពេលដែលមនុស្សគិតពេលដែលមនុស្សនិយាយពេលដែលមនុស្សធ្វើការប្រព័ន្ធនៅក្នុងខ្លួនរបស់មនុស្សឬក៏ស្រទាប់យើងនេះធ្វើដំណើរការទាំងអស់ថ្ងៃនេះលោកអ្នកនឹងបានយល់ច្បាស់អំពីសច្ចភាពរបស់ធម្មជាតិនៅក្នុងខ្លួនមនុស្សយើងម្នាក់ថាតើដំណើរការប្រព្រឹត្តទៅយ៉ាងណាហេតុអ្វីបានជាមនុស្សយើងខឹងហេតុអ្វីបានជាមនុស្សយើងមានចរិតបែបនេះឬក៏ចរិតបែបនោះហេតុអ្វីបានជាមនុស្សយើងកើតទុក្ខហេតុអ្វីបានជាមនុស្សញៀននឹងអ្វីមួយតើការញៀនកើតឡើងដោយរបៀបណាយើងនឹងជជែកគ្នាលម្អិតអំពីសន្ទប់នីមួយៗរបស់មនុស្សសន្ទប់ទាំង4របស់មនុស្សមានសន្ទប់កាយសន្ទប់ចិត្តសន្ទប់ចងចាំនិងសន្ទប់ចុងក្រោយគឺចិត្តបរិសុទ្ធទី1សន្ទប់កាយឬក៏ gross body សន្ទប់កាយគឺជាសន្ទប់ខាងក្រៅបំផុតរបស់មនុស្សហើយយើងអាចស្វែងយល់អំពីសន្ទប់នេះបានយ៉ាងងាយដោយប្រើប្រាស់ញាណទាំង5របស់យើងសន្ទប់កាយរបស់មនុស្សគឺចង់សំដៅទៅដល់តួខ្លួននៃមនុស្សដែលមានកាយមុខមាត់ដៃជើងភ្នែកច្រមុះអណ្ដាតជាដើមតួខ្លួនមនុស្សយើងអាចមានលក្ខណៈធាត់មានស្គមមានខ្មៅមានសខ្ពស់ទាបទៅតាមលក្ខណៈរបស់ធម្មជាតិដែលបានផ្ដល់កំណើតឲ្យមនុស្សនីមួយៗឬហៅថាហ្សែនតួខ្លួនមនុស្សយើងដែលយើងមើលឃើញនេះវាសុទ្ធតែការផ្សំផ្គុំឡើងដោយកោសិកាជាច្រើនដែលកោសិកានីមួយៗកើតមកពីការផ្សំផ្គុំផ្ដុំធាតុតូចៗបំផុតដែលហៅថាអាតូមនីមួយៗផ្សំចេញអំពីលក្ខណៈ4យ៉ាងមានដូចជាទឹកដីភ្លើងខ្យល់ហេតុនេះហើយអ្នកប្រាជ្ញគេបាននិយាយថាខ្លួនមនុស្សយើងក៏មិនខុសអំពីរបស់ផ្សេងទៀតនៅលើโลกដែរសុទ្ធតែកើតចេញអំពីធាតុទាំង4គឺទឹកដីភ្លើងខ្យល់នោះឯងអាតូមដែលផ្សំផ្គុំឡើងជាខ្លួនរបស់មនុស្សយើងក៏ដូចគ្នាទៅនឹងអាតូមដែលផ្សំផ្គុំជារូបរបស់ផ្សេងៗដែរគឺវាធ្វើចលនាប្រែប្រួលកើតរលត់ឥតឈប់ឈរដែលជាហេតុធ្វើឲ្យកោសិកាមនុស្សយើងក៏ប្រែប្រួលទៅតាមកើតស្លាប់ឥតឈប់ឈរដែរការប្រែប្រួលនេះហើយដែលធ្វើឲ្យខ្លួនមនុស្សយើងវិវត្តពីក្មេងទៅចាស់ពីចាស់ទៅស្លាប់ទៅតាមក្រឹតក្រមនៃធម្មជាតិគ្មាននរណាម្នាក់អាចគេចផុតឬក៏អាចបញ្ឈប់បំរែបំរួលរបស់អាតូមនេះបានឡើយរាល់សកម្មភាពដែលសម្ដែងចេញឡើងរបស់មនុស្សយើងក៏រាប់បញ្ចូលនៅក្នុងសន្ទប់កាយនេះដែរហើយមនុស្សយើងម្នាក់ប្រើសន្ទប់កាយនេះគឺជាឧបករណ៍នៅក្នុងការរស់នៅប្រស្រ័យតាក់ទងគ្នាសន្ទប់កាយនេះពុំដឹងអ្វីទាំងអស់គឺវារងចាំតែបញ្ជាអំពីសន្ទប់ខាងលើដែលជាសន្ទប់ចិត្តតែប៉ុណ្ណោះសន្ទប់កាយនេះប្រៀបបានដូចជាមាត់ទ្វារចូលរបស់ព័ត៌មានទាំងឡាយដែលមនុស្សទទួលបានតាមរយៈញាណទាំង5ហើយក៏ប្រៀបដូចជាតួខ្លួនអាយ៉ងដែលសម្ដែងចេញមកក្រៅតាមកម្លាំងបញ្ជារបស់ចិត្តដែរឧទាហរណ៍ដូចជាពេលមនុស្សធ្វើអំពើអ្វីមួយមិនមែនរូបកាយរបស់មនុស្សនេះទេដែលចង់ធ្វើអំពើនោះតែចិត្តទៅវិញទេដែលជាអ្នកបញ្ជាមនុស្សយើងមិនអាចធ្វើអ្វីមួយដោយមិនមានថាមពលកម្លាំងជំរុញនៃចិត្តបានទេតើចិត្តឬក៏សន្ទប់ចិត្តរបស់មនុស្សគឺជាអ្វីទី2សន្ទប់ចិត្ត subtle body សន្ទប់ចិត្តជាសន្ទប់មួយនៅពីលើសន្ទប់កាយរបស់មនុស្សសន្ទប់ចិត្តលាក់ខ្លួនពួននៅពីក្រោយសន្ទប់កាយហើយចាំបញ្ជាទៅកាន់សន្ទប់កាយមនុស្សយើងពិបាកនឹងយល់អំពីសន្ទប់ចិត្តនេះណាស់ព្រោះវាកើតឡើងនៅក្នុងខ្លួនមនុស្សយើងតែម្ដងតែជួនកាលយើងក៏អាចកំណត់សម្គាល់អំពីវាបានខ្លះដែរតាមរយៈនៃអាការៈរបស់វាដែលសម្ដែងចេញមកខាងក្រៅតាមសន្ទប់កាយឧទាហរណ៍ដូចជាពេលមនុស្សខឹងធ្វើឲ្យមនុស្សប្រែទឹកមុខឬក៏ភ្នែកឡើងក្រហមជាដើមធម្មជាតិរបស់ចិត្តប្រែប្រួលកើតរលត់ដូចគ្នានឹងសន្ទប់កាយដែរតែវាកើតហើយរលត់ទៅវិញយ៉ាងលឿនបំផុតមនុស្សយើងសាំទៅនឹងចលនាប្រែប្រួលនៃចិត្តជាហេតុធ្វើឲ្យមនុស្សមិនដឹងថាធម្មជាតិចិត្ត
ប្រែប្រួលចនិចនៅក្នុងខ្លួនមនុស្សម្ដងធ្វើឲ្យមនុស្សសប្បាយម្ដងធ្វើឲ្យមនុស្សកើតទុក្ខទៅតាមធម្មជាតិរបស់ចិត្តដែលមានអារម្មណ៍មកប៉ះហើយធាតុនៅក្នុងស្រទាប់ចិត្តមានដូចជាប្រាជ្ញា intellect តួបុគ្គល ego ចិត្ត mind អារម្មណ៍ feeling ឬក៏ emotion គំនិត thought និងប្រតិកម្ម reaction ដូចយើងបានឃើញស្រាប់ហើយតួប្រាជ្ញារបស់មនុស្សគឺស្ថិតនៅក្នុងស្រទាប់ចិត្តនេះឯងតើប្រាជ្ញាមានតួនាទីអ្វីនៅក្នុងស្រទាប់ចិត្តប្រាជ្ញាមនុស្សមានតួនាទីសំខាន់ណាស់នៅក្នុងការបញ្ជាទៅកាន់ខួរក្បាលនៅក្នុងស្រទាប់កាយឲ្យទាញព័ត៌មានដែលផ្ទុកនៅក្នុងស្រទាប់ចងចាំរបស់មនុស្សមកបង្កើតទៅជាគំនិតនៅក្នុងស្រទាប់ចិត្តដើម្បីទ្រទ្រង់ចិត្តឧទាហរណ៍ពេលយើងស្អប់នរណាម្នាក់កាលណាយើងបានជួបមុខគេម្នាក់នោះមានន័យថាស្រទាប់កាយក៏ចាប់ផ្ដើមបញ្ជូនសញ្ញាក៏ដូចជាព័ត៌មានទៅកាន់ស្រទាប់ចិត្តនេះតាមរយៈញៀនដូចជាភ្នែកពេលនោះតួប្រាជ្ញានេះវាឆ្លាតណាស់វាបានបញ្ជាទៅកាន់ខួរក្បាលនៅក្នុងស្រទាប់កាយឲ្យស្រង់តែព័ត៌មានរឿងរ៉ាវដែលយើងធ្លាប់ស្អប់មនុស្សម្នាក់នោះពីស្រទាប់ចងចាំមកដាក់នៅក្នុងចិត្តឬក៏ស្រទាប់ចិត្តនេះដូច្នេះគំនិតនៃការស្អប់មនុស្សម្នាក់កើតជាបន្តបន្ទាប់នៅក្នុងចិត្តយើងធ្វើឲ្យចិត្តស្អប់រលាយមួយចិត្តស្អប់កើតមកវិញជំនួសតែដោយសារធម្មជាតិនៃចិត្តកើតរលត់លឿនពេកមនុស្សបែរជាយល់ថាការស្អប់នៅក្នុងចិត្តគឺជារបស់យើងមិនប្រែប្រួលទៅណាឡើយតែការបង្កើតជាគំនិតនោះទេដែលផ្ដល់ធម៌ពលឲ្យចិត្តនោះឯងចោះតួបុគ្គល ego ដើរតួជាអ្វីនៅក្នុងចិត្តមនុស្សយើងដែរតួបុគ្គល ego ក្នុងចិត្តនេះហើយជាអ្នកបង្កើតឲ្យមានបុគ្គលិកលក្ខណៈឬក៏ personal ផ្ទាល់ខ្លួនថាជាខ្លួនរបស់យើងនោះតួបុគ្គល ego មានតួនាទីប្រៀបបានដូចជាអ្នកបិទតាមឯកសារនៅក្នុងប្រៃសណីយ៍មានន័យថារាល់រឿងរ៉ាវដែលបានកើតឡើងនៅក្នុងស្រទាប់ចិត្តរបស់មនុស្សនេះត្រូវឆ្លងកាត់តួបុគ្គល ego រឿងរ៉ាវទាំងអស់នោះគឺជាកម្មសិទ្ធិផ្ទាល់ខ្លួនឧទាហរណ៍ភ្នែកមើលឃើញមនុស្សតួបុគ្គល ego កើតជាចិត្តភ្លាមហើយក៏បាននិយាយថាភ្នែកខ្ញុំមើលឃើញមនុស្សឬក៏ខ្ញុំមើលឃើញមនុស្សពេលចិត្តមនុស្សខឹងតួបុគ្គល ego បានកើតឡើងមកម្ដងទៀតហើយក៏បាននិយាយថាខ្ញុំជាអ្នកខឹងពេលមនុស្សកើតទុក្ខតួបុគ្គល ego ក៏បានប្រាប់ទៀតថាខ្ញុំជាអ្នកកើតទុក្ខហើយតួបុគ្គល ego នេះហើយដែលមនុស្សយើងសម្គាល់ថាជាខ្លួនមនុស្សយើងម្នាក់នោះឬក៏មនុស្សចាប់ផ្ដើមសន្មតថាអញឬក៏ជារបស់អញមានសំណួរមួយបានលើកឡើងថាបើចិត្តជាអ្នកបញ្ជាឲ្យរូបកាយធ្វើអ្វីទាំងអស់ដូច្នេះមានន័យថាចិត្តគឺជាខ្លួនយើងតើមែនទេសូមស្ដាប់ចម្លើយឲ្យបានច្បាស់គឺមិនមែនទេការកើតឡើងនៃចិត្តដែលមានដូចជាចិត្តចង់ធ្វើនេះចិត្តចង់ធ្វើនោះចិត្តសប្បាយចិត្តកើតទុក្ខចិត្តខឹងចិត្តស្អប់ជាដើមទាំងអស់នេះមិនបានកើតឡើងដោយឯងទេឬកើតឡើងដោយការចៃដន្យនោះដែរគឺវាមានហេតុផលដែលជំរុញឲ្យចិត្តទាំងនោះកើតឡើងចិត្តដែលកើតឡើងនៅក្នុងខ្លួនរបស់មនុស្សគឺសុទ្ធតែស្ថិតនៅក្រោមឥទ្ធិពលរបស់ស្រទាប់ខាងលើរបស់វាគឺស្រទាប់ចងចាំទី3ស្រទាប់ចងចាំ causal body អ្នកវិទ្យាសាស្ត្របានហៅស្រទាប់នេះថា subconsciousness សម្រាប់អ្នកខាងសាសនាគេបានហៅស្រទាប់ចងចាំនេះថាស្រទាប់កងកម្មសម្រាប់មនុស្សយើងធម្មតាតែទៅយល់ថាវាគឺជាខួរក្បាលរបស់មនុស្សយើងនេះឯងស្រទាប់ចងចាំជាស្រទាប់សំខាន់មួយដែលផ្ទុករាល់ព័ត៌មានរឿងរ៉ាវនៃការចងចាំទាំងអស់របស់មនុស្សហើយខួរក្បាលនៃស្រទាប់កាយដើរតួសំខាន់នៅក្នុងស្រទាប់នេះតែសូមបញ្ជាក់ផងដែរថាខួរក្បាលយើងមិនមែនជាធាតុនៅក្នុងស្រទាប់នៃការចងចាំទេខួរក្បាលវាគ្រាន់តែជាឧបករណ៍សម្រាប់ទាញយកការចងចាំពីស្រទាប់ចងចាំឬក៏បញ្ជូនព័ត៌មានទៅស្រទាប់ចងចាំនេះវិញតែប៉ុណ្ណោះរាល់ព័ត៌មានតើអ្នកឈ្មោះអ្វីតើអ្នកចិត្តសាសអ្វីតើអ្នកកើតមកពីណាឪពុកម្ដាយឈ្មោះអ្វីអ្នកជានរណាគឺព័ត៌មានទាំងអស់នោះគឺសិតតែផ្ទុកនៅក្នុងស្រទាប់ចងចាំនេះទាំងអស់រួមទាំងចំណេះដឹងដែលកើតចេញអំពីការរៀនចេះចាំនោះផង
ស្ទាប់ចងចាំនេះវាប្រៀបបានដូចជាអង្គចងចាំឬក៏ memory របស់ទូរស័ព្ទដែរដែលវាផ្ទុកទិន្នន័យដូចជាចម្រៀងរូបភាពវីដេអូដែលអ្នកបានបញ្ចូលហើយអាចចាក់សារចុះសារឡើងពេលណាក៏បានតែវាខុសត្រង់ថាទិន្នន័យនៃការចងចាំរបស់មនុស្សមិនមែនផ្ទុកនៅក្នុងខួរក្បាលមនុស្សដូចជាយើងធ្លាប់បានគិតនោះឡើយការចងចាំរបស់មនុស្សមាននៅគ្រប់ទីកន្លែងទាំងអស់ប្រៀបបានដូចជាសម្លេងវិទ្យុដែលត្រូវបានគេផ្សាយចេញពាសពេញនៅលើអាកាសនៅក្នុងរលកហ្វ្រេកង់ណាមួយដូច្នោះដែរហើយខួរក្បាលមនុស្សប្រៀបបានដូចជាតសអង្តែនដែលចាប់យកព័ត៌មានចងចាំទាំងឡាយរបស់មនុស្សតាមរលកហ្វ្រេកង់មនុស្សម្នាក់ហើយមនុស្សប្រើអង្តែនខួរក្បាលនេះគ្រប់ពេលនៅពេលដែលអ្នកដឹងខ្លួន awakening status មនុស្សយើងមានចំណេះដឹងកាន់តែច្រើនក៏ប្រើប្រាស់សសរអង្តែនខួរក្បាលកាន់តែច្រើនដែរប្រៀបបានដូចជាទូរទស្សន៍ដែលត្រូវបានគេប្រើជាច្រើនម៉ោងពេលដែលយើងយកដៃទៅស្ទាបទូរទស្សន៍នោះទូរទស្សន៍ក៏ឡើងក្តៅខួរក្បាលមនុស្សយើងក៏ដំណើរការដូចគ្នាដែរដូច្នេះបានជាមនុស្សត្រូវគេងជាចាំបាច់ព្រោះពេលមនុស្សគេងលង់លក់ស្កប់ស្កល់ខួរក្បាលរបស់មនុស្សក៏បានសម្រាកដែរស្ទាប់ចងចាំនេះផ្ទុកបណ្ដុំនៃអត្តសញ្ញាណទាំងឡាយដែលកំណត់ទៅជាអត្តចរិតរបស់មនុស្សដែរហើយវាជាអ្នកជះឥទ្ធិពលទៅដល់ស្ទាប់ចិត្តដែលនៅខាងក្រោមឧទាហរណ៍ដូចជាយើងនិយាយអំពីមនុស្សដែលញៀនបារីហេតុអ្វីបានជាមនុស្សញៀនបារីដំបូងគាត់គ្រាន់តែសាកជក់លេងតែប៉ុណ្ណោះឥទ្ធិពលនៃបារីក៏បានធ្វើឲ្យមនុស្សមានអារម្មណ៍ល្អហើយអារម្មណ៍ល្អនោះឯងដែលវាធ្លាក់ទៅកាន់ស្ទាប់ចងចាំរបស់មនុស្សបន្ទាប់មកស្ទាប់ចងចាំក៏បានបង្កឲ្យមានគំនិតនៅក្នុងចិត្តពេលនោះចិត្តក៏មានចំណង់ចង់ជក់បារីឡើងវិញក៏បញ្ជាទៅឲ្យស្ទាប់កាយឲ្យទៅរកបារីយកមកជក់ឲ្យខានតែបានពេលស្ទាប់កាយបានជក់បារីហើយគេកើតមានអារម្មណ៍ល្អនៅក្នុងស្ទាប់ចិត្តក៏ចាប់ផ្ដើមបញ្ជូនការចងចាំទៅក្នុងស្ទាប់ memory ម្ដងទៀតដែលធ្វើឲ្យមានកម្លាំងជំរុញនៅក្នុងស្ទាប់ចងចាំកាន់តែខ្លាំងជាងមុនហើយកម្លាំងនេះក៏ត្រឡប់មកជំរុញទៅបង្កើតចំណងនៅក្នុងចិត្តខ្លាំងជាងមុនដូចគ្នាដែរដូច្នេះបើស្ទាប់កាយរបស់មនុស្សនៅតែដើររកបារីយកមកជក់ដើម្បីតម្រូវចិត្តទៀតនោះចិត្តមនុស្សយើងនឹងបញ្ជូនកម្លាំងថែមទៀតទៅកាន់ស្ទាប់ចងចាំធ្វើឲ្យស្ទាប់ចងចាំមានកម្លាំងកាន់តែខ្លាំងហើយរុញកម្លាំងនោះត្រឡប់មកជំរុញចិត្តយើងកាន់តែខ្លាំងជាងមុនទៀតនេះគឺជាអត្ថន័យនៃកងកម្មដែលមានន័យថាបើយើងធ្វើអ្វីមួយតាមចំណងរបស់ចិត្តធម្មជាតិចិត្តវានឹងជំរុញកម្លាំងនោះទៅស្ទាប់នៃការចងចាំហើយស្ទាប់ចងចាំនឹងបង្កឲ្យកើតមានកម្លាំងត្រឡប់មកចិត្តវិញឲ្យមានចំណងនោះម្ដងទៀតហេតុនេះហើយបានជាពេលដែលមនុស្សយើងបានរបស់អ្វីដែលខ្លួនប្រាថ្នារួចហើយស្រាប់តែនឹងមានកម្លាំងមកជំរុញចិត្តឲ្យមានសេចក្តីប្រាថ្នាផ្សេងទៀតឥតឈប់ឈរព្រោះស្ទាប់នៃការចងចាំនេះជាអ្នកបង្កឲ្យកើតមានកម្លាំងនោះដែលបានពីការផ្សំនៃកម្លាំងចំណងទាំងឡាយពីមុនមកមនុស្សយើងជាទូទៅតែងតែគិតថាចិត្តមនុស្សយើងគឺជាប្រធានគ្រប់គ្រងខ្លួនយើងទាំងមូលប៉ុន្តែខ្លួនរបស់យើងព្រមទាំងស្ទាប់កាយនិងស្ទាប់ចិត្តសុទ្ធតែជាទេសកលរបស់ស្ទាប់នៃការចងចាំនេះរហូតមកវាគឺជាអ្នកកំណត់បញ្ជាយើងឲ្យធ្វើអ្វីមួយទៅតាមលក្ខខណ្ឌទៅតាមកម្លាំងជំរុញនៃអំពើជាចំណងរបស់យើងធ្លាប់ធ្វើពីមុនមកឧទាហរណ៍ដូចជាខ្លួនរបស់អ្នកនៅពេលនេះនិងចំណងទាំងឡាយដែលអ្នកមាននៅពេលនេះសូមបីតែចំណងដែលធ្វើឲ្យអ្នកកំពុងតែស្ដាប់វីដេអូមួយនេះផងដែរសុទ្ធតែជាផលត្រឡប់មកវិញនៃអំពើនៃចំណងទាំងឡាយដែលអ្នកធ្លាប់សាងពីមុនឧទាហរណ៍មួយទៀតថាអ្នកចង់ក្លាយទៅជាមនុស្សដែលមានចំណេះដឹងអ្នកចង់រៀនភាសាខ្មែរអ្នកចង់រៀនអ្វីផ្សេងទៀតដើម្បីឲ្យជីវិតអាចរួចផុតអំពីភាពល្ងងខ្លៅជាដើមគឺចំណងនេះនោះឯងដែលវាបានផ្ទុកនៅក្នុងស្ទាប់ចងចាំរបស់អ្នកតាំងពីពេលនោះរហូតមកដល់ពេលនេះស្រាប់តែពេលនេះកម្លាំងជំរុញអំពីស្ទាប់នៃការចងចាំបានផ្ដល់ផលតបស្នងឲ្យអ្នកចង់ស្វែងយល់អំពីខ្លឹមសារចំណេះដឹងផ្សេងទៀតអ្នកសាកគិតទៅមើលថាបើសិនជាពីមុនអ្នកគ្មានចំណងចង់រៀនភាសាខ្មែរឬក៏ចង់ស្វែងយល់អំពីអ្វីនោះទេប្រហែលជាលទ្ធផលនៅពេលនេះ
អ្នកក៏មិនមានចំណងចង់ស្ដាប់វីដេអូមួយនេះដែរហើយអ្នកក៏នឹងក្លាយទៅជាមនុស្សផ្សេងទៀតដែលមានលក្ខណៈខុសពីពេលនេះហើយគឺជាច្បាប់កម្មផលសកលដែលផលកើតចេញអំពីហេតុហើយខ្លួនមនុស្សយើងសពថ្ងៃនេះទាំងកាយទាំងចិត្តសុទ្ធតែដំណើរការតាមក្រិតក្រមហេតុនិងផលនៃច្បាប់ធម្មជាតិអ្នកត្រូវចាំថាអ្វីដែលអ្នកបានបញ្ចេញទៅវាសិតតែមានផលតបស្នងនិងត្រឡប់មករកអ្នកវិញជាមិនខានដូច្នេះហើយទើបបានជាព្រះយេស៊ូវគ្រីស្ទមានបន្ទូលថាអ្នកនឹងបានផលនៅអ្វីដែលអ្នកសាបព្រោះ